ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube អេម៉ាទីធីនៅពេលនេះផងដែរខ្ញុំសូមជូននូវព័ត៌មានទាក់ទងទៅនឹងតារាសិល្បៈរបស់យើងចា៎ដែលព័ត៌មានទី1នេះដែរគឺទាក់ទងទៅនឹងចា៎អ្នកនាងសុវិសាចា៎ចាំបន្តពីបានឃើញ Caption របស់ Tommy Real ដែលជាស្វាមីរបស់អ្នកនាងសុវិសាបានបង្ហោះកាលពីម្សិលមិញនេះចា៎គឺបានឲ្យដឹងថាអ្នកនាងសុវិសាគឺកំពុងតែមានផ្ទៃពោះហើយចឹងតាមរយៈ caption មួយដែលបានសរសេរថារឿងមិនគួរឲ្យនឹកស្មានដល់នៅតំបន់ធ្លាក់ទឹកកកប្រទេសស្វីសគេនាំគ្នាផឹកស្រាឬទឹកក្តៅឬកាហ្វេក្តៅចំឡាច់អីប្រពន្ធខ្ញុំឃ្លានការ៉េមកៃហូបការ៉េមកៃមកឆ្ងាញ់ចំកំណើតកូននឹងឃ្លានខុសគេអញ្ចឹងមកឯណែចឹងតាមរយៈ caption មួយនេះចាគឺធ្វើឲ្យបណ្ដាអ្នកគ្រប់គ្រងទីច្រាដែលគាត់មានការភ័យផ្អើលក៏ដូចជាទន្ទឹងគិតថាអ្នកនាងសុវិសាគឺប្រកាសជាកំពុងតែពពោះដោយឡែករឿងពិតយ៉ាងណានោះគឺមិនទាន់បានដឹងនៅឡើយនោះទេនេះគ្រាន់តែជាការចាវិនិច្ឆ័យទៅលើសារដែលលោកថូមីបានបង្ហោះតែប៉ុណ្ណោះជាបន្តទៀតនោះដែរគឺដាក់ចំណងជើងថាអបអសាទរក្រុម OMG គឺទទួលបានចំណាត់ថ្នាក់លេខ1ឈ្នះប្រទេសថៃបន្ទាប់ពីបានទៅសម្ដែងនៅមុខ Blackpink ចា៎កាលពីប្រហែលថ្ងៃមុនបានលេចចេញនៅដំណឹងដំណោទនភាពមួយពីក្រុមរាំដល់3ប្រចាំប្រទេសកម្ពុជាយើងគឺក្រុម OMG ដែលមានឱកាសឡើងសម្ដែងបញ្ចេញទេពកោសល្យនិងបង្ហាញទង់ជាតិខ្មែរនៅលើឆាកអន្តរជាតិសាជាថ្មីគូបញ្ជាក់ថាឱកាសជាលើកទី2នេះផងដែរគឺជាការបង្ហាញមុខមាត់ក្នុងកម្មវិធី Awesome Live with Blackpink ប្រារព្ធធ្វើឡើងនៅប្រទេសឥណ្ឌូនេស៊ីឯណោះជាមួយនឹងប្រទេសដទៃទៀតផងដែរហើយមានវត្តមានរបស់ក្រុមតារាចម្រៀងដ៏ល្បីល្បាញ Blackpink មកធ្វើជាគណៈកម្មការទៀតអ្វីដែលកាន់តែពិសេសនោះគឺក្រុមរាំដែលមានឈាមជ័រខ្មែរបានបញ្ចេញសមត្ថភាពយ៉ាងអស្ចារ្យអមដោយក្បាច់រាំយ៉ាងញាក់កន្ត្រាក់អារម្មណ៍មើលទៅរស់រវើកខ្លាំងណាស់រហូតទទួលបានចំណាត់ថ្នាក់លេខ1បានពានរង្វាន់ជាច្រើនថែមទាំងបានថតរូបជាអនុស្សាវរីយ៍ជាមួយនឹង Blackpink ផងដែរដែលឡាយក្រាន់តែឃើញបែបនេះភ្លាមគឺធ្វើឲ្យ Fan Fan រំភើបចិត្តជំនួសថែមទាំងសរសើរពីពួកគេគ្រប់គ្រប់គ្នាតែម្ដងដែលមានសមត្ថភាពនៅក្នុងការរាំគួរឲ្យកោតសរសើរបែបនេះចា៎ចឹងសូមបញ្ចោជាមួយនឹងព័ត៌មានសិល្បៈខ្មែរយើងឥឡូវក៏លេចមកមើលតារាកូរ៉េយើងតែម្ដងណាទៅតងទៅនឹងក្រុម Blackpink ចា៎គឺថាអ្នកគ្រប់ត្រកំពុងតែបារម្ភអំពី Jennie ដែលថាខូចចិត្តព្រោះតែឃើញ comment និយាយមិនល្អពីខ្លួន Jennie សមាជិកក្រុម Blackpink ទទួលបានការស្រឡាញ់ជាច្រើនពីអ្នកគ្រប់ត្រប៉ុន្តែគេក៏សង្កេតឃើញថានាងទទួលបានការស្អប់ច្រើនដូចគ្នាថ្មីថ្មីនេះអ្នកគ្រប់ត្របានចាប់អារម្មណ៍ចាប់ដើមប្រើប្រាស់ hashtag Jennieដើម្បីប្រាប់ដល់មហាជនទូទៅគួរតែបង្ហាញការគោរពដល់ Jennie ដែលមើលទៅគឺបានឃើញថានាងឈឺចាប់ដោយសារពាក្យមិនល្អដែលទទួលបាននៅលើអនឡាញគួរឲ្យដឹងថាក្រុម Blackpink បានអង្គុយអាន comment នៅលើការផ្សាយផ្ទាល់មួយសម្រាប់កម្មវិធីរៀបចំឡើងដោយ Samsung Indonesia ប៉ុន្តែ Jennie ក៏ត្រូវបានប្រទះឃើញថាមិនសប្បាយចិត្តដោយអ្នកគ្រប់គ្រងយល់ថាព្រោះតែឃើញនាងឃើញ comment មិនល្អជាច្រើនអំពីខ្លួនដេកឡើងជាហូហែអ្នកគ្រប់គ្រងក៏បានលើកឡើងថាពិធីករគឺស្ទើរតែមិនខ្វល់ខ្វាយនឹង Jennie សោះក្នុងអំឡុងការផ្សាយផ្ទាល់នៅលើ Twitter អ្នកគ្រប់គ្រងក៏បានចែករំលែកវីដេអូខ្លីមួយដែលបង្ហាញថា Jennie ខំប្រឹងទប់អារម្មណ៍មិនឲ្យធ្លាយចេញមកក្រៅចា៎ចំណែកខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈពី Channel របស់រូបនេះខ្ញុំតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកជួបគ្នានៅវីដេអូក្រោយៗទៀតណែ